អ្នកបន្តទៀតយើងនៅមានបទបង្ហាញ2ទៀតគឺសត្វតែខ្លំខ្លំតែម្ដងបកគលម្នាក់នេះយើងស្គាល់គាត់ហើយបើសិនជាអ្នកដែលអត់ស្គាល់គាត់មើលពីខាងក្រៅគឺប្រៀបបដូចគាត់ទៅក្នុងរឿងចិនដែលគេហៅថាប៉ស្មុំព្រោះថាស្លៀកពាក់គឺមិនដែលថាគាត់អត់ខ្វល់តែក្នុងលក្ខខណ្ឌមួយគឺសំរុំមានសជីវធម៌ដែរតែគាត់ណាស់រៀងរោករ៉ាបន្តិចរោករ៉ាបន្តិចព្រោះវាជាគេហៅថា passion ការស្រឡាញ់ផងគាត់គឺគាត់ជាអ្នកផ្សងព្រេងអញ្ចឹងអ្នកផ្សងព្រេងបពាក់ក្រសេតនុយសក់មានភ្លីមែនអ្នកផ្សងព្រេងដូចខ្ញុំអញ្ចឹងមែនអ្នកផ្សងព្រេងហើយខ្ញុំអ្នកចូលចិត្តស្អាតតែគាត់គឺគាត់អត់ខ្វល់ហ្មងក៏ដល់កន្លែងណាគេងកន្លែងហ្នឹងមានអីញ៉ាំហ្នឹងមានអីជិះហ្នឹងហើយបើថាម៉ូតូគាត់វិញមានកំហំហ្នឹងដល់កហ្មងតែអូគាត់ឃើញហើយខ្លាចខ្ញុំបើខ្ញុំឡើងជិះខ្ញុំខ្លាចទេតំណោះទៀតមុតសិតតែច្រេះអញ្ចឹងយ៉ាមើល CK ថ្ងៃនេះពួករាល់ដងយើងឃើញវីដេអូគាត់គាត់ចែករំលែកជាមួយនឹងបទពិសោធន៍ដំណើរផ្សងព្រេងជុំវិញប្រទេសកម្ពុជាក៏ដូចជានៅតំបន់អាស៊ីហើយនិងប្រទេសផ្សេងៗទៀតតែថ្ងៃនេះគាត់នឹងចែករំលែកនៅបទពិសោធន៍មួយដែលមានការថាចំណុចពិសេសខ្លាំងហ្នឹងគឺនៅលើ Digital World អញ្ចឹងចាំមើលដំណើរផ្សងព្រេងគាត់នៅក្នុង Digital World ហ្នឹងវាខុសពីដំណើរផ្សងព្រេងនៅលើផ្លូវយ៉ាងម៉េចខ្លះអញ្ចឹងសូមអញ្ជើញ CK ឡើងឆាកបាទដោយសារ CK គាត់ស៊ីម៉ោងយូរខ្ញុំអាចណែនាំច្រើនទេព្រោះអ្នកវិញច្រើនស្គាល់គាត់ហើយអញ្ចឹងសូមអញ្ជើញ CK ចាប់ដើមបរិយាយអូខេtopic របស់ខ្ញុំថ្ងៃនេះគឺខ្ញុំដាក់ឈ្មោះថា Adventuring in the Digital World បានន័យថាដំណើរផ្សងព្រេងនៅក្នុងពិភព Digital ក៏ប៉ុន្តែឥឡូវនេះខ្ញុំសូមបន្ថែមទៅលើពាក្យ Raven បន្តិចព្រោះឲ្យខ្ញុំចាប់អារម្មណ៍ពាក្យដែលគាត់និយាយថាគាត់អង្គុយធ្វើការតែគាត់នឹកអ្វីដែលគាត់ស្រឡាញ់ណាហើយខ្ញុំថ្ងៃមុនខ្ញុំផុសរូបមួយហើយខ្ញុំនិយាយខ្ញុំទៅសេ description ថាចេះខ្ញុំសុកចិត្តជីមក100 1000យោជដីមកមើលកបីក៏សប្បាយចិត្តជាងអង្គុយលើកៅអីធ្វើអ្វីដែលខ្ញុំអត់ស្រឡាញ់ដែរអាហ្នឹងគឺជាពាក្យខ្ញុំណាថ្ងៃនេះអ្វីដែលខ្ញុំចង់និយាយគឺចែកចេញជា2ប្រភេទ2ផ្នែកផ្នែកទី1គឺ discovering yourself បានន័យថា find yourself អីចឹងទៅទី2គឺខ្ញុំ focus ទៅលើមកផ្នែកទៀតគឺផ្នែកដែលថា don't follow the numbers don't catch the number បានន័យថាកុំដេញតាមចាប់តួលេខឥឡូវនេះចូលដល់ផ្នែកទី1ដែលខ្ញុំចង់និយាយថាធ្វើម៉េចបានយើងដឹងថាយើងស្រឡាញ់អីគេចម្លើយខ្លីគឺធ្វើគ្រប់មុខពេលណាដែលយើងចង់ដឹងថាយើងស្រឡាញ់អីគេតើតែយើងធ្វើឲ្យច្រើនមុខបានយើងនឹកឃើញឬក៏យើងដឹងឬក៏យើង realize ថាយើងស្រឡាញ់អ្វីមួយមុខចំពោះខ្ញុំមុននឹងខ្ញុំខ្លាចជា vlogger នេះខ្ញុំធ្លាប់ធ្វើជាអ្នករាំធ្វើជាអ្នក edit រូបធ្វើជាអ្នក marketing លក់បរិយគឺខ្ញុំធ្វើច្រើនមុខមែនតើអញ្ចឹងបាទខ្ញុំនឹកឃើញថាខ្ញុំស្រឡាញ់អីខ្ញុំចាប់ផ្ដើមដំបូងដែលខ្ញុំដឹងថាខ្ញុំស្រឡាញ់តាមពិតទៅ vlog នេះខ្ញុំមិនដឹងថាខ្ញុំចូលចិត្ត vlog ទេតែខ្ញុំដឹងថាខ្ញុំចូលចិត្តជិះម៉ូតូហើយដើម្បីឲ្យខ្ញុំបានជិះម៉ូតូមកជីវិតខ្ញុំនេះហើយនឹងមានជីវភាពដូចគេទូទៅហ្នឹងតែខ្ញុំត្រូវមិនអញ្ចឹងខ្ញុំត្រូវគិតថាខ្ញុំយកការជិះរបស់ខ្ញុំហ្នឹង convert ឲ្យទៅជា business មួយដែលខ្ញុំអាច run បានដែលខ្ញុំអាចរកចំណូលបានប្រចាំខែយកទៅ support ការជិះហ្នឹងវិញអញ្ចឹងនៅក្នុងឆ្នាំ2013គឺខ្ញុំលោតឆាត់ខ្ញុំលោតពីលើកប៉ាល់ហោះមកតែអត់ដឹងថាចាត់យោនហ្នឹងក៏លោអត់ទេព្រោះពីមុនខ្ញុំធ្វើជា event organizer ខាងនៅក្នុង marketing department នៅក្នុងក្រុមហ៊ុនមួយ corporation មួយធំខ្លាំងដែរនៅក្នុងស្រុកខ្មែរយើងហ្នឹងអញ្ចឹងខ្ញុំមាន stable income ខ្ញុំមានអីទាំងអស់ក៏ប៉ុន្តែអ្វីដែលខ្ញុំអត់មានគឺ passion ជាមួយនឹងការងារអញ្ចឹងខ្ញុំលោតឆាតខ្ញុំ quit ខ្ញុំ resign ចោលហ្មងខ្ញុំ resign ចោលខ្ញុំលោតឆាតមកដល់ក្នុងមួយខែខ្ញុំរក sponsorship បាន100ដុល្លារក្នុងមួយខែខ្ញុំមានលុយតែ100ដុល្លារសម្រាប់ចំណាយទាំងអស់ហើយខ្ញុំយកលុយ100ដុល្លារហ្នឹងគឺជីសទាំងអស់មួយខែហ្នឹងខ្ញុំរកបាន100ដុល្លារតែខ្ញុំសុវ័យចិត្តជាងអ្នករកបាន10000ដុល្លារក្នុងមួយខែទៀតដោយសារអីដោយសារខ្ញុំអត់គិតពីតួលេខទេគឺមួយជីវិតខ្ញុំហ្នឹងដូចបងសុភ័ក្រគាត់ប្រហែលមិញហ្នឹងគឺខ្ញុំអត់ខ្វល់ទេខ្ញុំធ្វើឲ្យតែខ្ញុំសុវ័យចិត្តហើយខ្ញុំមានពាក្យស្លោកមួយទៀតដែលខ្ញុំទៅសេនៅលើ vlog របស់ខ្ញុំជាញឹកញយដែរគឺកំរស់នៅមួយជីវិតដើម្បីតែផ្គប់ចិត្តអ្នកដតីគឺឲ្យតែមិនមែនខ្លួនយើងគឺអ្នកដតីទាំងអស់
ម៉ាក់ប៉ាយើងក៏គាត់នៅខាងក្រៅខ្លួនយើងដែរបានន័យថាគាត់អត់ដឹងថាយើងគិតអីទេគាត់អត់ដឹងថាយើងចង់បានអីទេគាត់អត់ដឹងថាយើងស្រឡាញ់អីទេជួនកាលអ្នកខ្លះដូចពាក្យមីមឬពាក្យ troll ចឹងគេថាស្រឡាញ់សិល្បៈតែមកឲ្យរៀនប៉ែតចឹងណាអញ្ចឹងវាដល់ពេលយើង follow ណាយើងអូខេថាឥឡូវយើងស្រឡាញ់អ្នកផ្ទះយើងស្រឡាញ់ម៉ាក់យើងយើងទៅតាមគាត់យើងទៅរៀនឲ្យតាមគាត់ចឹងទៅតែចំពោះខ្ញុំគឺខ្ញុំបដិសេធឬក៏គិតផ្ទុយពីនឹងហ្មងខ្ញុំស្រឡាញ់អ្នកផ្ទះខ្ញុំគឺខ្ញុំធ្វើផ្ទុយពីគាត់គឺខ្ញុំធ្វើឲ្យតែខ្លួនខ្ញុំស្រឡាញ់ដល់ពេលណាដែលខ្ញុំធ្វើឲ្យតែខ្លួនខ្ញុំស្រឡាញ់ហើយយើងបានផលអ្នកផ្ទះយើងសុវ័យចិត្តជាងយើងធ្វើឲ្យតែគាត់ស្រឡាញ់ទៀតព្រោះគាត់ចង់ឃើញយើងសុវ័យចិត្តមើលអត់សំខាន់លើយើងមានលុយអត់លុយមានក្រមានឡានអត់ឡានទេ materialistic is bullshit I'm sorry ក៏ប៉ុន្តែពេលណាដែលយើងសុវ័យចិត្តគឺយើងមានអ្វីគ្រប់បែបយ៉ាងទាំងអស់ក្នុងពិភពលោកខ្ញុំជិះម៉ូតូកញ្ចាស់មួយ200ដុល្លារឈប់ជាប់ឡាន Lexus ខ្ញុំស្ដាប់ចម្រៀងយក Lexus 500ចិត្តអឺអញទៅធ្វើការទៀតហើយវាអញ្ចឹងអាហ្នឹងគឺមនុស្សផ្ដោតទៅលើអាហ្នឹងហើយដូច content creator ផ្សេងផ្សេងដែលតែតែចង់ខ្លាយខ្លួនជា content creator នៅក្នុង digital world នៅក្នុងស្រុកខ្មែរយើងហ្នឹងមិនថា vlogger មិនថា blogger មិនថា news writer ឬក៏ website developer ឬក៏ side other related ទៅលើ digital world គាត់ព្យាយាមទី1គាត់ព្យាយាម follow the numbers that's wrong ទី2គាត់ព្យាយាមធ្វើឲ្យដូច idol គាត់ធ្វើឲ្យដូចអ្នកដទៃ no don't do that យើងធ្វើខ្លួនយើងយើងធ្វើជាខ្លួនយើងមូលហេតុអីបងខ្ញុំនិយាយថាខ្ញុំឲ្យ content creator ថ្មីថ្មីគាត់ធ្វើជាខ្លួនឯងព្រោះអីពេលណាដែលយើងអត់សំដែងយើងធ្វើបានយូរពេលណាដែលយើងអត់សំដែងយើងអត់ហត់ទេទាញកាមេរ៉ាមកថតបុកនិយាយមុខកាមេរ៉ាហ្មិចនិយាយពេលអត់កាមេរ៉ាអញ្ចឹងយើងនៅក្នុងវីដេអូយើងហ្មិចគេមកជួបក្រៅយើងអញ្ចឹងអញ្ចឹងអត់ហត់ទេព្រោះយើងអត់ពាក់មុខពីរយើងមានមុខតែមួយយើងចេញមកខាងក្រៅអេបងស្រីខេនៅក្នុងវីដេអូដូចរស់រាយមកក្រៅមុខតែអាចមុខងាប់ដល់ពេលអញ្ចឹងវាហត់ណាតាមពិតយើងអត់ចូលចិត្តញ៉ៃទេយើងអត់ចូលចិត្តញ៉ៃទេតែដល់ពេលយើងឃើញ YouTuber យើងអីហ្នឹងទៅ miss conception តាក់ទងនឹង YouTube millionaire អញ្ចឹងទៅ whatever យើងអត់ចូលចិត្តញ៉ៃយើងអត់ចូលចិត្ត being in the public speaking like this តែយើងទៅទិញកាមេរ៉ាថតខ្លួនឯងយ៉ាអានខុសពីបាត់ដល់ពេលថតទៅខំប្រឹងព្យាយាមសម្ដែងអានខុសពីបាត់ដល់ពេលសម្ដែងហើយស្រាប់តែ success បានលុយអានខុសខណ្ឌធ្ងន់ដឹងថាបានខុសខណ្ឌធ្ងន់ណាយើងធ្លាក់ដណ្ដៅខ្លួនឯងយើងបានន័យថាយើងជីកដណ្ដៅកប់ខ្លួនឯងកប់ខ្លួនឯងមិនខ្មិចយើងកប់ខ្លួនឯងហ្នឹងដោយថាយើងត្រូវសម្ដែងមកជីវិតយើងត្រូវសម្ដែងមកជីវិតអញ្ចឹង start up from yourself ស្រឡាញ់អីធ្វើហ្នឹងទៅធ្វើមិនបានសម្រាប់ធ្វើទៀតតែបើធ្វើមិនបានសម្រេចហ្នឹងមិនបានសម្រេចទេពាក្យថាបានសម្រេចពាក្យថាជោគជ័យគឺអ្វីដែលយើងអ្នកដាក់ឲ្យឯងឲ្យតែយើងអត់ follow number ឧទាហរណ៍ថាឥឡូវអ្នកឯងធ្វើវីដេអូមួយតើតែបាន 100k view បាន success no it's not like that អញ្ចឹងវីដេអូយើងគឺយើងអ្នកឲ្យតម្លៃឯងយល់ទេវីដេអូយើងខ្លួនឯងអ្វីដែលយើងខ្លួនឯង business យើងខ្លួនឯងយើងអ្នកឲ្យតម្លៃឯងតាមពិតមនុស្សអត់មានត្រូវការអីច្រើនទេគឺមានតែ five basic needs ទេ food shelter love whatever ហ្នឹង5តែ5មុខទេតែលើសពីហ្នឹងគឺសិតរបត់អស់ប្រយោជន៍ទាំងអស់សម្រាប់ជីវិតតាមពិតដល់ពេលយើងយកអ្វីក្រៅពីរបស់ដែលយើងត្រូវការមកច្រើនពេកនាំទុកដាក់ខ្លួនវិញទេអញ្ចឹងធ្វើអ្វីក៏ដោយ focus លើខ្លួនឯងសិនចាំ focus នៅលើអ្នកដទៃតាមក្រោយអ្នកដទៃហ្នឹងជាអ្នកណាគេឲ្យតែមិនមែនខ្លួនឯងគឺអ្នកដទៃទាំងអស់ទាំង audience ទាំងអីហ្នឹងឧទាហរណ៍ឥឡូវមកខ្ញុំផ្ទាល់ហ្មងបងស៊ីខេធ្វើវីដេអូមួយថ្ងៃមួយបានអត់ខ្ញុំថាអត់ទេបើថាចង់មើលទៅមើលអ្នកផ្សេងទៅខ្ញុំធ្វើអត់បានទេដោយសារអីខ្ញុំផ្ដោតទៅលើគុណភាពនៃវីដេអូមិនមែនបរិមាណនៃវីដេអូទេហើយចង់ trend គេទៅដល់ណាក៏ខ្ញុំនៅជា that biker guy អ្នកទាំងអស់គ្នាស្គាល់ខ្ញុំ that biker guy that guy who ride the bike គឺនៅតែអញ្ចឹងហ្មង
ខ្ញុំអត់ content ខ្ញុំសុកចិត្តអត់ធ្វើតែមុនស្របពេលដែលខ្ញុំអត់ធ្វើហ្នឹងខ្ញុំទៅធ្វើអីផ្សេងដើម្បីយកមក support content ខ្ញុំវិញតែខ្ញុំអត់ធ្វើ content ខ្ញុំឲ្យវា loaded ឲ្យវាច្រើនឲ្យតែបានទេអាហ្នឹងដល់ពេលខ្ញុំធ្វើអញ្ចឹងវាឲ្យផលប្រយោជន៍មកខ្ញុំវិញខ្លាំងត្រង់ថាខ្ញុំអត់ដាច់ចេះបាក់ចិត្តនិយាយទៅគ្រោកព្រលឹមឡើងមកតើមានអីរឿងអីត្រូវពិបាកចិត្តផងអត់មានមើល statistic អត់មានមើលថាអូអញឯនេះបានប្រមាណ subscriber អញឯនេះបានប្រមាណ view អត់ដែរមើលផងតែផុសហើយផុសទៅអាន comment 1 2ចឹងទៅអានទៅប៉ះចាស់ប៉ះចំ comment ស្អុយទៀតចប់ប៉ះចំ comment ស្អុយទៀតខូចអារម្មណ៍មួយថ្ងៃចឹងទៅអញ្ចឹងខ្ញុំព្យាយាមអត់ធ្វើអាហ្នឹងទៀតគឺផុស video ហើយខ្ញុំទៅធ្វើ AFC ខ្ញុំទៅដោប្រេមសិនម៉ូតូខ្ញុំទៅជិះម៉ូតូខ្ញុំស្ដាប់ចម្រៀងជិះម៉ូតូលេងអីចឹងទៅគឺផ្ដោតលើអ្វីដែលធ្វើឲ្យខ្ញុំសប្បាយចិត្តខ្ញុំឃើញអ្នកដែលធ្វើ content ក្រោយៗមកគឺគាត់ផ្ដោតខ្លាំងមែនតើហ្មងខ្លាំងមែនតើហ្មងខ្លាំងមែនតើហ្មងគឺតួលេខហើយអាហ្នឹងខុសខ្លាំងខុសខ្លាំងហ្មងគាត់ណាបង្កើត channel មកអត់ទាន់មាន content ផងបង shout out ខ្ញុំមួយ shout out for what you don't create anything you're not worth itពេលណាដែលយើង worth it យើងអត់ចាំបាច់ទៅឲ្យគេមកជួយទេយើងអត់ចាំបាច់ឲ្យគេ shout out ឲ្យយើងទេគេមកយើងឯងហ្មង4ឆ្នាំមុនខ្ញុំធ្លាប់អង្គុយនៅមុខម៉ាត់ផឹកបាយមួយកំប៉ុង2000រៀលមួយពួកម៉ាក់ខ្ញុំណាខ្ញុំនិយាយតែឥឡូវខ្ញុំហត់ទៅហោ sponsor ខ្ញុំនឹងឲ្យ sponsor ហត់មកយកខ្ញុំវិញខ្ញុំធ្វើតតបានក៏ប៉ុន្តែអាហ្នឹងវាផ្ដោតខ្លាំងនឹងអី commitmentដល់ពេលយើងមាន commitment យើងដឹងថាខ្លួនយើងស្រឡាញ់អីយើងដឹងថាខ្លួនយើងអាចធ្វើអ្វីបានវាទៅមុខហើយវាទៅមុខហើយយឺតហើយលឿនគឺវាទៅមុខហើយវាអត់ត្រឡប់មកក្រោយវិញហើយវាអត់ត្រឡប់មកក្រោយវិញបានព្រោះយើងដឹងថាយើងជានរណាគេហើយស្រេចហើយអញ្ចឹង content យើងធ្វើតាមអ្វីដែលយើងចង់ធ្វើហ្នឹងគឺ1 2 3 4 5 6 7 8 9 10 11 12ហ្នឹងទៅគឺទៅតាមហ្នឹងរហូតឲ្យតែយើងដឹងថាយើងជាអ្នកណាគេដូចគ្នាយើងបាននិយាយអញ្ចឹង being a youtuber is not about traveling it's not about gaming it's about everything digital world is about everything ឲ្យតែយើង think outside the box បានន័យថាឥឡូវយើងគ្រាន់តែជាអ្នកលក់ពោតស្ងោរតែក៏យើងយកពោតស្ងោរយើងអញ្ចឹងយកមកដាក់ digital world បានដែរយើង content យើង create content តាក់ទងពោតស្ងោរយើងក៏បានដែរឲ្យតែយើងគិតអ្វីដែលថ្មីហើយដើម្បីគិតអ្វីដែលថ្មីបានតាល់តែកុំព្យាយាម copy ពីគេព្យាយាមអង្គុយ stress critical thinking is the best small talk is useless គួយគិតថាយើងឥឡូវយើងប្រកែគេយើង strong ខាងណាយើង strong ខាងណាយើងចេះខ្លាំងខាងណាហើយយើងស្រឡាញ់អាខាងណាតបមកយើងយកអាហ្នឹង convert ទៅជាអាជីពយើងនៅក្នុង digital world មិនថាថតវីដេអូមិនថាសរសេរ whatever ទៅសេកោទៅសេអីចឹងទៅអាហ្នឹងគឺជា advice ដែលខ្ញុំចង់ផ្ដល់ឲ្យថ្ងៃនេះពីមុនខ្ញុំនិយាយនៅ bar camp ខ្ញុំនិយាយតាក់ទងនឹងថា benefit នៃការដើរផ្សងព្រៃម្នាក់ឯងតើវាផ្ដល់ benefit ឬក៏វាធ្វើឲ្យខ្ញុំ shape ខ្លួនឯងខ្លះជាមនុស្សបែបនេះមិនមិនខ្លះតែថ្ងៃនេះខ្ញុំអត់ចង់និយាយតាក់ទងនឹងអារឿងហ្នឹងទេគឺខ្ញុំ convert ខ្ញុំបដូរមកនិយាយពីតែចំណុចពីរមុខឯងគឺខ្ញុំចង់ focus ខ្លាំងទៅលើថាឲ្យមនុស្សមួយមួយខ្លះជាខ្លួនឯងហើយទី2កុំដេញចាប់តួលេខថ្ងៃនេះខ្ញុំនិយាយខ្លីទេអញ្ចឹងសូមចប់តែមិនទេហើយតបទៅខ្ញុំចង់ឲ្យគ្នាយើងមានសំណួរវិញព្រោះបើសិនជាមានសំណួរចម្លើយខ្ញុំវាអាចនឹងប្លែកជាងអ្វីដែលខ្ញុំគិតមកវិទ្យាវាអាចប្លែកខ្លាំងដែលខ្ញុំហ្នឹងអត់ឃើញអញ្ចឹងបើសិនជាអាចខ្ញុំចង់មាន Q&A បន្តិចមកតើមានអ្នកណាគេមានសំណួរអីចង់សួរអាចសួរបានឬក៏ខាងក្រុមការងារណាមានសំណួរនៅតាមយើង Live Facebook ហ៎ប្រូខេចង់សួរនេះហ្អឡូបងលឺបង
ខ្ញុំចង់សួរបងថាពេលដែលបងឯងជិះម៉ូតូទៅក្នុងព្រៃដេកដាលព្រៃហើយភ្លៀងមកខ្ញុំឃើញវីដេអូណាខ្លះនោះអាដេកលើងងហើយភ្លៀងមករត់សសែកសស្ដាចឹងតើអារម្មណ៍បងយ៉ាងម៉េចដែរបងសុបាយចិត្តនឹងធ្វើពេលខ្លះឬមួយក៏បងគិតថាហត់ឬមួយក៏អីទេគាត់តែចឹងណាព្រោះអ្នករត់អ្នករត់គ្នាអ្នកខ្លះគាត់ណាដាច់ភ្លើងដេកដាលព្រៃឬមួយក៏ម៉េចម៉េចដែរដេកដាលព្រៃគាត់ណាដាច់ភ្លើងអត់មានភ្លើងនៅនឹងក៏សេះអសោសាប់ញើសហូរពេញខ្លួនពិបាកនៅដែរប៉ុន្តែបងឲ្យតែដេកដាលព្រៃម្នាក់ឯងបានថាយ៉ាងម៉េចដែរបងខ្ញុំឆ្ងល់អារឿងហ្នឹងអាហ្នឹងគឺជាអ្វីដែលខ្ញុំអត់បានគិតមកវិទេហើយណាតែដល់ពេលមានសំណួរអញ្ចឹងខ្ញុំពីងលោតអំពូលហ្មងគាត់សួរថាតើខ្ញុំពិបាកអត់ខ្ញុំគិតមិនពេលដែរក្នុងកលៈទេសៈបែបហ្នឹងពេលដែរដាច់ទឹកអត់ងូតទឹកអាទឹកអីដេកកណ្ដាលព្រៃមេឃភ្លៀងទឹកលិចចូលត្រជាក់ចូលឯក្នុងតង់ក្នុងអីចឹងទៅគឺខ្ញុំសុវ័យចិត្តបំផុតដឹងហេតុអីហ៎ហេតុអីបើខ្ញុំសុវ័យចិត្តពេលដែរខ្ញុំពងតែពិបាកអត់ដោយសារអីពេលដែរខ្ញុំមកផ្ទះវិញណាពូកខ្នើយកាទីលដបទឹកសុទ្ធទូតកកកង្ហាលហ្នឹងគឺវាមានតម្លៃកាន់តែខ្លាំងដែលយើងអត់ដែលនឹកឃើញដោយសារអីយើងយកភាសាអង់គ្លេសគេហៅថាយើង take thing for granted យើងអត់ដែលដឹងថារបស់ហ្នឹងមានតម្លៃឬលូត្រាណាដែលយើងបាត់របស់ហ្នឹងយើងអត់ដែលដឹងថាពូកយើងវាមានតម្លៃខ្លាំងប៉ុណ្ណាលូត្រាដែលយើងដេកលើដីយើងអត់ដែលដឹងថាលុយ1000រៀលវាច្រើនប៉ុណ្ណាលូត្រាដែលយើងអត់មានលុយ1000រៀលឬក៏យើងមានលុយ1000រៀលហើយតែទិញអីក៏បានដែរមានលុយពេញកាបូបនៅក្នុងព្រៃទិញអីក៏បានដែរអញ្ចឹងអាហ្នឹងគឺជាមេរៀនជីវិតសម្រាប់មនុស្សទូទៅទាំងអស់គ្នាអ្នកខ្លះមានលុយមានឡានមានវិឡាក៏នៅតែអត់សុបាយចិត្តដែរដោយសារអីគាត់អត់ដឹងថាគាត់សំណាងដល់ពេលយើងស្គាល់តាំងពីក្រមដល់លើដល់ក្រមអញ្ចឹងយើងបានដឹងថាយើងសំណាងប៉ុណ្ណាបានដឹងថាយើងស្រឡាញ់ខ្លួនឯងខ្លាំងប៉ុណ្ណាបានដឹងថាតែយើងនឹងមានតម្លៃប៉ុណ្ណារបស់ដែលយើងមានប្រើថ្ងៃនេះសូម្បីតែខោស្លៀកនឹងមានតម្លៃប៉ុណ្ណាតែបើយើងអត់ធ្វើចឹងយើងអត់ដឹងទេថាយើងស្ពល់ហ្នឹងយើងស្ពល់ខ្លួនឯងនេះគឺជាតម្លៃអរគុណណារ៉ាគេមានសំណួរទៀតអត់សូមពីរសំណួរទៀតមកបើឥឡូវបាត់អ្នកសម្របសម្រួលមកវិញអញ្ចឹងបងឯងចង់ឆ្លើយមកសំណួរទៀតអត់ដល់ម៉ោងហើយHello okay microphone ច្រើនពេកវិញហ្នឹងហើយអរគុណច្រើន CK ស៊ីម៉ងទៅហៅហ្មងអត់ទេបើថាឲ្យយាយពួនមួយថ្ងៃចាំក៏មិនចប់បើឲ្យយាយទៀតយាយទៀតហ្នឹងហើយគ្នាយើងខ្ញុំក៏ថាខ្ញុំអត់ចាំបាច់ថែមច្រើនទេព្រោះគាត់និយាយថាខកក្បាយខ្លាំងណាសង្ឃឹមថាមានឱកាសក្រោយនិយាយបានយូរជាងនឹងទៀតព្រោះធ្លាប់និយាយដល់2ម៉ោងទៅបាខេមដាក់1ម៉ោងទៅនិយាយអត់ក្រាន់ហ្នឹងហើយដល់ពេលដល់បាខេមកំពុងចាំតលែងពីមកនេះបើទេស្នាវិញពុតបោះអាសាត់តដាក់រឹងដាក់កទេលហ៎ណែតែបើដើរព្រៃអត់ដងគាត់ដើរចេញពីព្រៃមកចុះយាតាឯស្អីមើលឯងនឹងសัตว์ព្រៃប្រហែលគេសួរសមិញសួរសាហាវតាអត់ទេតែគាត់ទៅដូចខ្ញុំនិយាយចឹងពេលដែរសួរសំណួរពេលខ្លះខ្ញុំអត់បានគិតទេព្រោះវានៅក្នុង topic តែដល់ពេលសួរមកខ្ញុំ reflect ឆ្លើយទៅវិញវាល្អជាងអ្វីដែលខ្ញុំបានគិតទៀតហើយអានេះខ្ញុំធំបន្ថែមបើកបងកញ្ចក់ទៀតតាមបដល់ម៉ោងតែឥឡូវនិយាយទៀតមិនគូវី microphone ដល់ឡើងហើយបើកបងកញ្ចក់តិចខ្ញុំចូលចិត្តធ្វើអ្វីដែលអត់មានការព្រៀងទុកណាអត់មាន script វីដេអូខ្ញុំអត់ដែរមាន script ធ្វើអីក៏ខ្ញុំអត់ដែរគិតទុកមុនដែរសូម្បីតែឡើងមកនិយាយនេះខ្ញុំដាក់តែ topic ចោលហើយខ្ញុំអង្គុយតែមួយ plate មិញនឹកឃើញនិយាយមិនគឺនិយាយចឹងអាហ្នឹងវាសបញ្ជាក់ឲ្យឃើញពីចរិតមនុស្សផ្ទាល់ហ្មងហើយសង្ឃឹមថា content creator ទាំងអស់ក៏ដូចជា upcoming younger generation គឺធ្វើបែបហ្នឹងគឺល្អខ្លាំងមែនទែនអញ្ចឹងអរគុណសូមជម្រាបលាហើយអរគុណ team Rara យើងទាំងអស់គ្នាកុំភ្លេច subscribe បាទអរគុណច្រើន CK អរេថ្ងៃណាមកយក CK ទៅឆ្លៀបពាក់ឲ្យស្អាតបាតតិចអណិតគ្នា